ខ្លួនបានតែកំភ្លេចផ្លើមមួយសឹកគាត់ដូចថាញីលេងច្រើនដែរມັນជានេះទេស៊ិនស៊ីសមុទ្រគឺជាឈ្មោះកម្ពុជាតន្ត្រីករនិងកម្ពុជាអ្នកចម្រៀងដ៏ល្បីល្បាញគ្មានពីររបស់ខ្មែរម្នាក់ពីទសវត្សឆ្នាំ 50 ដល់ 70 ស៊ិនស៊ីសមុទ្រស្លាប់ទៅដោយអាការៈបំផុតនៅថ្ងៃទី 18 ខែឧសភាឆ្នាំ 1976 នៅក្នុងវ័យ 41 ឆោចម្ងាយវាហើយជួនប្រមាណវាយើណាបាទវាយាយនិយាយថាខ្ញុំមិញវាយសិនមុនតែមកបានសំដឹងថាគាត់គឺស្អីបានដឹងនឹងមួយនៅពួកអ្នកបាយចោលគាត់នឹងតាមកំណត់ត្រារបស់លោកគង់ប៊ុនឈឿនជាកវីនិពន្ធរួមចំនួនដល់ល្បីល្បាញរបស់លោកបានសរសេរនៅក្នុងសៀវភៅកំណាព្យស្នេហ៍មេត្តាលោកបានជួបលោកស៊ិនស៊ីសមុទ្ររយៈពេលខ្លីនៅវត្តចម្ប៉ាខ្ញុំបានជួបលោកស៊ិនស៊ីសមុទ្រនៅវត្តចម្ប៉ាឃុំព្រែកឯងពេលប៉ុលពតជម្រះចេញពី
ban chua cô mà nhê đại cầm bông thì chạm bọt mà lục đàm sờ lau một chút còn hai xua tha mật anh chuyện bọt nâng mày nè lục xin sử một ngụ cả ba tiếng u ạ trong rất sai chuyện ơi trong riêng áp mơ